Ok,ជំរាបសួរពុកម៉ែបងប្អូនសិស្សច្បងនិងសិស្សបងប្អូនទាំងអស់គ្នាព្រមទាំងចាយជាបច្ចេកទេសឬក៏ខាងអគ្គិសនីទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំធ្វើនៅវីដេអូមួយមាន topic ថាhow to calculate air conditioner អញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងនិយាយជាភាសាអង់គ្លេសលាយឡំខ្លះដើម្បីជាពីរភាសាក្នុងការកំបាញ់ចូលគ្នារវាងខ្មែរនិងបរទេសWelcome back everyone. Welcome to Punlok channel. Today I'm very excited that I have a time for interviews about the new topics. The topic today is how to calculate air conditioner for the home, for the building, for the restaurant, everything. ចឹងថ្ងៃហ្នឹងខ្ញុំនឹងបង្ហាត់តើតើនឹងការគណនាខ្លះចំពោះការដាក់ទៅលើបន្ទប់ឬក៏ដូចអាគារឬក៏ទៅតាមផ្ទះល្វែងមាននាក្នុងបន្ទប់ណាមួយក៏យើងអាចគណនាបានដែរហើយក្នុងថ្ងៃនេះក៏ខ្ញុំមានជាមួយនឹងអ្នកទាំងអស់គ្នានេះគឺជារូបមន្តដែលយើងគណនាដែលរូបមន្តហ្នឹងខ្ញុំអត់ទាន់បញ្ចេញអស់ទេរូបមន្តនេះគ្រាន់តែជា basic មួយដែលយើងយកវាមកប្រើក្នុង short formula ដែល n ស្មើ v លើ d អញ្ចឹងរូបមន្តនេះខ្ញុំនឹង detail នៅថ្ងៃស្អែកហើយនឹងបញ្ចូលអ្នកទាំងអស់គ្នាអំពីអ្វីទៅជា n អ្វីទៅជា v អ្វីទៅជា d ហ្នឹងហើយអ្វីទៅគឺជាការគណនាហើយរបៀបគណនាគឺយ៉ាងម៉េចហើយការគណនាយ៉ាងម៉េចយកតិចមធ្យមតិចខ្លាំងនិងខ្សោយល្មមទៅតាមកម្រិតសីតុណ្ហភាពឬក៏យើងប្រើយ៉ាងម៉េចក្នុងការគណនាក្នុងបន្ទប់មួយដែលមានទទឹងប៉ុណ្ណេះបណ្ដោយប៉ុណ្ណេះទំហំជាម៉ែត្រការ៉េប៉ុណ្ណេះហើយកម្ពស់ប៉ុណ្ណេះយើងប្រើប្រមាណហើយសិលេចយកប្រភេទអីយកមកប្រើ Daikin LG ឬក៏ Panasonic ឬក៏ Samsung ឬក៏ Toshiba ឬក៏ផ្សេងទៀតនៅក្នុង model របស់ឬក៏ Sharp ឬក៏អីមានច្រើនណានៅក្នុង kind of the air conditioner ឬក៏ air conditioning ហ្នឹងឯងចឹងវីដេអូនេះខ្ញុំគ្រាន់តែបញ្ចូលខ្លះតាក់ទងនឹង basic នៅថ្ងៃស្អែកឬក៏ target នៅថ្ងៃស្អែកដែលខ្ញុំកំណត់នឹងបញ្ចូលទៅបងប្អូនទាំងអស់គ្នាហ្នឹងណាថាខ្ញុំនឹងបង្ហាត់ទៅលើអ្វីខ្លះបង្ហាញទៅលើអ្វីខ្លះនិងយក topic អ្វីខ្លះដើម្បីយកមកនិយាយក្នុងប្រធានបទថ្ងៃស្អែកហើយចំពោះបងប្អូនដែលតាមដានទស្សនាជាពិសេស fan និង follow page របស់ខ្ញុំសូមជួយ subscribe និង share វីដេអូទៅកាន់គ្រប់វិស្វករឬវិស្វកម្មដើម្បីចែករំលែកនៅចំណេះដឹងខ្លះៗដែលខ្ញុំចែករំលែកហើយចំណេះដឹងអស់នេះគឺខ្ញុំយកពីសៀវភៅមាន reference ត្រឹមត្រូវហើយក៏ជាសៀវភៅដែលសិស្សច្បងសិស្សលោកគ្រូអ្នកគ្រូក៏យករូបមន្តមកប្រើដែរទេខ្ញុំយកមកពីសាលាដែរទេណាសាលាខាង electrical engineering school ហើយខ្ញុំរៀនមកនឹងហើយគេឲ្យសៀវភៅអីមកខ្ញុំក៏រៀនតាមហ្នឹងទៅហើយក៏ខ្ញុំយកមក share នៅចំណេះដឹងហ្នឹងចែកទៅឲ្យបងប្អូនទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការយល់និងងាយស្រួលក្នុងការប្រើប្រាស់ទៅតាមការដ្ឋានទៅតាមផ្ទះទៅតាមផ្ទះល្វែងទៅតាមភោជនីយដ្ឋានឬក៏ទៅតាមបន្ទប់ណាមួយដែលបងប្អូនចង់ដាក់ណាចង់គណនាធ្វើដាក់ប្រមាណគួរដាក់ប្រមាណហើយយកប្រមាណផាសឬក៏យកប្រមាណផ្ទះឬក៏យកប្រមាណសេះហើយស្លេចយកមកអី brand អីហើយគួរតែមើល spec អីមើលហ្គាសប្រភេទអី42ឬក៏ហ្គាស32អីយើងមើលណាវាមាន spec មានអីប្រភេទត្រឹមត្រូវក្នុងហ្គាសមួយអញ្ចឹងថ្ងៃនេះខ្ញុំក៏យកប្រធានបទហ្នឹងមកនិយាយចេះថ្ងៃស្អែកយើងនឹងជួបគ្នាជាមួយនឹងវីដេអូបន្តទៀតតាក់ទងនឹងការលំអិតទៅកាន់ច្បាស់ជាមួយនឹង air conditioning formula ឬក៏ calculate HP ឬក៏ house of the air conditioning អូខេបាយបាយជួបអ្នកនរគ្នាថ្ងៃស្អែកសង្ឃឹមថាកុំភ្លេចតាមដានវីដេអូខ្ញុំពីដំបូងរហូតដល់ចប់ផងបាទអរគុណច្រើនបាយបាយ